យើងមានការបញ្ចុះតម្លៃរកការផ្លាស់ប្ដូរអេក្រង់កោងដល់អញ្ចឹងស៊េរីខ្ពស់ស៊េរីទាបមកច្រើនបងប្អូនដូច S21 Ultra បាទបញ្ហាខូចអេក្រង់យើងទទួលបានរហូតដល់2ដើមបាទអតិជនគាត់ផ្លាស់ប្ដូរយកអេក្រង់ស៊ីនហើយស៊េរីទាបដូចជា Note 8បាទ Note 9ផ្លាស់ប្ដូរអេក្រង់ copy បាទជាប់តួថ្លៃធូរក៏មានច្រើនហ្នឹងហើយហើយបន្តទៀត iPhone XS Max បាទបញ្ហាធ្លាក់ខូចអេក្រង់ណាផ្លាស់ប្ដូរអេក្រង់ GX ហើយ13 Pro Max ដែលប្រើសុកសុកចេញសបាទបងប្អូនសាកយកមកជួសជុលសិនបាទភាគរយធ្វើបានច្រើន iPhone X បាទបញ្ហាធ្លាក់បែកកញ្ចក់ឲ្យខូច touch ហ្នឹងហើយហើយសម្រាប់ S22 Ultra បាទបញ្ហាខូចកាមេរ៉ាក្រោយណាហ្នឹងហើយផ្លាស់ប្ដូរជាមួយនឹងកាមេរ៉ាស៊ីនយកតែម្ដងបាទនេះអតិជនគាត់មកផ្ទាល់ហើយតាក់ទងនឹងបញ្ហាស្ទើរថ្មអឺឥឡូវនេះយើងកំពុងតែផ្ទុះខ្លាំងបាទជាមួយនឹងប្រភេទថ្មស៊ីនលើអំពែថ្មដែលយើងបាទធានារហូតដល់កន្លះឆ្នាំចាប់ពី iPhone 12 Pro Max ឡើងហើយ iPhone X បាទផ្លាស់ប្ដូរម៉ាស៊ីនប្រភេទម៉ាស៊ីន64បាទប្រភេទម៉ាស៊ីនដែលអត់ scan តម្លៃធូរហើយនិយាយពីអវ៉ាន់ខេតវិញក៏ទទួលបានរាល់ថ្ងៃដូចបងប្អូនឃើញក្នុងវីដេអូខ្ញុំដដែលដដែលអញ្ចឹងហ្នឹងហើយដូចមកកញ្ចប់នេះអញ្ចឹងគឺប្រភេទ Samsung អេក្រង់កោងបាទស៊េរីចាស់អឺ S10 បាទផ្ញើមកផ្លាស់ប្ដូរអេក្រង់បងប្អូនហើយយើងមានជាប្រភេទអេក្រង់ជាប់ទូតម្លៃធូរបាទ55ដុល្លារទេដោយឡែកមកកញ្ចប់នេះគឺបាទអតិជនគាត់ផ្ញើមកជួសជុល iPhone X រហូតដល់2ដើមបញ្ហាធ្លាក់បែកមួយដើមហើយនឹងបញ្ហាចូលទឹកមួយដើម XS Max បាទឡើង16 Plus បាទស្អាតមែនទែនហើយផ្លាស់ប្ដូរថ្មលើអំពែបាទថ្មដែលយើងធានាយូរ iPhone 12ធម្មតា